ស់កងយោតារាប្រុសមានសម្រស់អមតៈដូចផឹកទឹកវេទមន្តដុកទ័រ K ថែសម្រស់លោកអ្នកថិតថេរជានិរន្តរ៍សិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរ Bigland ក្រុមហ៊ុនលក់ជួលសហការវិនិយោគអចលនទ្រព្យលំដាប់សេដ្ឋីតារាប្រុសដែលមានរាងលយកាន់តែចាស់កាន់តែសង្ហាងងយោបានធ្វើឲ្យនារីមិនតិចទេនាំគ្នាក្រាស់ដោយសារគ្រប់យ៉ាងរបស់លោកសុទ្ធតែធ្វើឲ្យគេបាក់ចិត្តស្រឡាញ់ហើយអ្វីដែលសំខាន់ពេលនេះលោកនៅទំនេរទៅទៀតទោះបីអាយុច្រើនក៏ដោយក្រៅពីស្គាល់ថាជាតារាប្រុសដែលមានភាពល្បីល្បាញនិងមានសមត្ថភាពអស្ចារ្យតើអ្នកដឹងអ្វីខ្លះពីកងយោសូមទស្សនាដូចតទៅ1លោកចូលចិត្តស្ដាប់តន្ត្រីនិងអានសៀវភៅកងយោធ្លាប់បាននិយាយថាលោកចូលចិត្តស្ដាប់បទចម្រៀងណាស់ពិសេសប្រភេទបទ K-Indie ហើយនិយាយពីរឿងសៀវភៅលោកក៏ចូលចិត្តចំណាយពេលអានដែរហើយមិនកាត់ត្រឹមតែប៉ុណ្ណោះក្តីស្រមៃរបស់លោកគឺចង់បើកហាងកាហ្វេដែលមានដាក់សៀវភៅឲ្យគេចូលអានទៀត2លោកចូលចិត្តច្រៀងអ្នកនឹងធ្លាក់ក្នុងអន្លង់ស្នេហ៍របស់តារាប្រុសរូបនេះឃើញតែលេចមុខសម្ដែងជាប់ប៉ុន្តែតាមពិតទៅកងយោក៏ពូកែច្រៀងដែរមានម្ដងនោះលោកធ្លាប់ច្រៀងជូនហ្វេនស្ដាប់កំសាន្តទៀតព្រមជាមួយដៃលេងហ្គីតាផ្ទាល់ធ្វើឲ្យអ្នកគាំទ្រចងចាំគ្នាថ្ងៃភ្លេច3កងយោក៏ពូកែខាងស្នៀតប្រយុទ្ធដែរមិនមែនប្រសពតែខាងសម្ដែងរឿងមនោសញ្ចេតនាស្នេហានោះទេមានន័យថាបើប៉ះនឹងរឿងមានឆុតវាប្រហាក៏លោកស៊ីផុយដែរតួយ៉ាងដូចក្នុងរឿង The Suspect Train to Busan និង The Edge of Shadows 4លោកធ្លាប់បដិសេធមិនថតរឿងម្ចាស់ព្រះអាទិត្យក្នុងតំណែងជាតួឯកតាមពិតទៅលោកក៏ជាតួអង្គជំរើសដំបូងដែលអ្នកដឹកនាំជ្រើសឲ្យសម្ដែងជាតួឯកក្នុងរឿងនេះប៉ុន្តែលោកបដិសេធដូចនេះចុងក្រោយក៏បានធ្លាក់ទៅលើសុងចុងគីតែម្ដងមូលហេតុដែលលោកចំតោះមិនថតក៏ដោយសារលោកមិនចង់ត្រូវកោសក់ហើយចំណាយពេលថតនៅបរទេសច្រើន5លោកត្រូវរងព័ត៌មានចចាមអារាមថាបានរៀបការជាមួយតារាសម្ដែងចុងយូមីជាការពិតពួកគេបានសម្ដែងរឿងរួមគ្នាជាច្រើនហើយរហូតដល់ដើមឆ្នាំ2018ស្រាប់តែមានព័ត៌មានថាពួកគេរៀបការនឹងគ្នាប៉ុន្តែក្រោយមកខាងផលិតកម្មរបស់អ្នកទាំងពីរក៏បានចេញមកច្រានច្រាព័ត៌មានទាំងនោះថាមិនមែនជាការពិតឡើយនាងខ្ញុំថនមេសាពីសិល្បៈកំសាន្តដើមដងញូង